្មួយក្មួយបានមេសេចសួរពូថាពូមនោគឺចិត្តហើយចោះទ្វាមនោគឺស្អីវិញទៅមនោគឺចិត្តពូឆ្លើយថាមនោគឺចិត្តប៉ុន្តែទ្វាមនោគឺខួរខួរខួរដែលអាចគិតហេតុផលបានគឺទ្វាមនោសាច់ខួរក្បាលនេះស្ងោស៊ីនេះអានឹងខួរទ្វាមនោដល់ពេលមនោគឺចិត្តមនោយ៉ាងម៉េចទៅបងប្អូនមនោមនោមនោសញ្ចេតនាចិត្តដែលចាត់ទុកជាទ្វាមនោដែលចាត់ទុកជាមនោតែចិត្តយ៉ាងម៉េចទៅគឺចិត្តដែលវិញ្ញាណត្រេះរិះបានត្រេះរិះអតីតកាលត្រេះរិះរឿងកើតមកហើយត្រេះរឿងត្រេះរិះរឿងទៅមុខបណ្ដែតអារម្មណ៍យល់ទេបណ្ដែតអារម្មណ៍មនោប៉ុន្តែមិនមែនអារម្មណ៍ភេទទេអារម្មណ៍ភេទមិនមែនមនោទេបំរើតណ្ហាទាំងអស់មិនមែនមនោទេយល់ទេមនោគឺអារម្មណ៍គិតយល់ទេព្រោះវាប្រាទ្វាខួរដែលគិតនោះទ្វាខួរដែលគិតគឺទ្វាមនោនោះដល់ពេលអញ្ចឹងវារាយវេវាបណ្ដែតអារម្មណ៍រាយវេនឹងបណ្ដែតអារម្មណ៍ប៉ុន្តែអារម្មណ៍គិតមិនអារម្មណ៍ភេទទេមិនអារម្មណ៍តណ្ហាទេទិញដីសម័យឃើញផ្ទះខ្លួនឯងធំអីចឹងមិនចឹងទេមិនអារម្មណ៍បំរើតណ្ហាទេបំរើតណ្ហាមិនមនោទេយល់ទេមនោគឺអារម្មណ៍គិតយល់ទេអារម្មណ៍មនោសញ្ចេតនាអានោះឯងជាចិត្តហើយខួរនឹងជាទ្វារបស់មនោយល់ទេជាសាច់ខួរទេទ្វាមនោជាសាច់ខួរទេឯមនោសញ្ចេតនាជាទ្វាចិត្តមនោទ្វាចិត្តអូមនោនឹងចិត្តយល់ទេមិនមែនទ្វាទេទ្វាមនោគឺសាច់ខួរក្បាលប៉ុន្តែចិត្តដែលចិត្តទុកជាទ្វាមនោចិត្តទុកជាមនោនឹងគឺចិត្តគិតយល់ទេចិត្តគិតត្រេះរិះត្រេះរិះរកខុសរកត្រូវត្រេះរិះអតីតកាលត្រេះរិះឲ្យតែអារម្មណ៍ត្រេះរិះបានហៅថាចិត្តជាមនោចិត្តវារាយវេវាបណ្ដែតអារម្មណ៍បណ្ដែតប៉ុនបណ្ដែតការគិតមិនបណ្ដែតអារម្មណ៍រួមភេទទេមិនបណ្ដែតអារម្មណ៍បំរើតណ្ហាចង់បានផ្ទះចង់បានឡាននោះទេយល់ទេគឺអារម្មណ៍គិតវានឹកឃើញអនុស្សាវរីយ៍វានឹកឃើញរឿងតមុកវានឹកឃើញរឿងអីអញ្ចឹងមានន័យថាវិញ្ញាណវាប្រើទ្វាខួរដើម្បីគិតហោះហើរបណ្ដែតអារម្មណ៍មនោគឺចិត្តឲ្យនៅក្នុងអារម្មណ៍នៅក្នុងខួរក្បាលទេចិត្តហោះចេញពីខួរក្បាលយល់ហើយវារាយវេវាបណ្ដែតទៅទ្វាមនោវាប្រើទ្វាមនោដើម្បីចេញមនោទៅយល់ទេចេញអារម្មណ៍មិនប៉ុន្តែអារម្មណ៍គិតយល់ទេអារម្មណ៍មនោសញ្ចេតនាទាល់តែសត្វមានទ្វាមនោទាល់តែសត្វដែលវិញ្ញាណសម្បយុត្តបានមានមនោនោះយ៉ាងតិចបំផុតក៏សត្វដែលមានវិញ្ញាណវិលត្រូវមាក់ដែរ
បានចេញអារម្មណ៍មនោនឹងកើតអារម្មណ៍គិតទៅវិញ្ញាណដែលវិលខមៈអត់មានអារម្មណ៍គិតយល់ទេក្មួយគិតពីអារម្មណ៍គិតយល់ហ្គេមនេះជាហ្គេមតកវិជាជាហ្គេមតករបស់អារម្មណ៍យល់ហើយហើយក្មួយត្រូវគិតអារម្មណ៍ជាខ្សែជាខ្សែកម្លាំងវាអត់ដាច់ទេវានៅជាប់កលាបៈហើយវាវិលហើយជាហ្គេមតកៈរបស់អារម្មណ៍យល់ហើយបើអារម្មណ៍ហ្នឹងវាសន្មត់ក្មួយគិតមើលវាសន្មត់ស្អីមួយហើយធំជាងគេហ្នឹងគឺអញហ្គេមហ្នឹងហ្គេមគិតរកមើលតែអញហ្នឹងជាស្អីយល់ហើយអវជាបញ្ញាសង្ខារានោះអវជាអានោះអញហ៎ដែលខ្ញុំនិយាយថាអញទៅណេះអញទៅនោះហែងទៅណេះហែងទៅនោះហែងចង់ធ្វើនេះហែងចង់ធ្វើនោះហែងស្អីអញនឹងស្អីអារម្មណ៍អញនឹងស្អីមិនអារម្មណ៍សត្វអញនឹងមិនអារម្មណ៍សត្វអារម្មណ៍មានខ្លួនជាសត្វណាយល់ទេតើអារម្មណ៍នឹងជាស្អីតាមពិតណាអត់មែនសត្វណាគឺជាខ្សែកម្លាំងហើយប្រែជាដឹងតាអត់មានខ្លួនបងយល់ហើយប៉ិនតាល់តែយល់ធัวតាល់តែបានស្ដាប់ធัวហើយយល់បានដឹងថាខ្លួននឹងមិនមែនសត្វទេគឺជារបស់មួយដែលមានវិញ្ញាណទេប៉ុន្តែវិញ្ញាណនឹងវាដឹងតាមទ្វាវាដឹងតាមពងណយអីចឹងទៅវាស្រួលចឹងទៅវាដឹងតាមដាទាំងវាឆ្ងាញ់ចឹងទៅវាដឹងតាមទ្វាប៉ុន្តែតាមពិតវិញ្ញាណទេអត់មែនសត្វទេយល់ទេប៉ុនអារម្មណ៍ពណ៌ត្រូវអារម្មណ៍ពណ៌ត្រូវគឺកើតឧបទានយល់ហើយអារម្មណ៍ពណ៌ត្រូវគឺសត្វយល់ហើយពួកយើងកើតឧបទានហើយក្តិចទៅឈឺហើយមិនកើតសត្វកើតអារម្មណ៍អញថាអញហ្នឹងយល់ហើយប៉ុន្តែបានសត្វធរយល់អារម្មណ៍គិតយល់យល់ហើយអារម្មណ៍គិតយល់គឺបញ្ញាបញ្ញាហ្នឹងហើយជាអារម្មណ៍តែត្រូវដឹកមុខអារម្មណ៍ពណ៌ត្រូវកាណាអារម្មណ៍ពលត្រូវដឹកមុខគឺតណ្ហាកាណាអារម្មណ៍យល់ដឹកមុខអាតណ្ហានឹងស្រកចុះមកនៅត្រឹមក្តីត្រូវការយល់ហើយអត់មានតណ្ហាទេយល់ហើយអត់មានតណ្ហាទេគុំមិននិយាយថាតណ្ហាអត់មានតណ្ហាទេអារម្មណ៍គិតយល់ដឹកមុខហើយមជ្ឈមៈបដិបទាហើយរកឃើញផ្លូវកដាលហើយយល់ហើយគឺបើមិនស៊ីបើមិនមានបច្ច័យ4ដើម្បីបំរើការឲ្យសម្បកនឹងទេតើសម្បកនឹងរសកើតដែរយល់ទេវាត្រូវមានមជ្ឈមៈបដិបទាសម្រាប់សម្បកមានអតនាមួយនោះសំរុំនឹងពុទ្ធបច្ច័យ4នោះសំរុំគឺសម្រាប់សម្បកយល់ទេអានោះឲ្យមជ្ឈមៈបដិបទាយល់ទេទី1គឺអារម្មណ៍គិតយល់ត្រូវដឹកមុខយល់ហើយដឹកមុខអារម្មណ៍អីថាអារម្មណ៍ពណ៌ត្រូវយល់ហើយប៉ិនបើអារម្មណ៍យល់ដឹកមុខអារម្មណ៍ពណ៌ត្រូវអារម្មណ៍ពណ៌ត្រូវលែងទៅជាតណ្ហាហើយលែងជាតណ្ហាលែងអារម្មណ៍តណ្ហាហើយយល់ហើយកាលណាវាអត់មានអារម្មណ៍យល់ដឹកពីមុខគឺតណ្ហាយល់ហើយអញ្ចឹងបានពុថាគិតពីតកៈ
របស់អារម្មណ៍ហ្គេមនេះជាហ្គេមតកៈរបស់អារម្មណ៍ចុះបើអារម្មណ៍ហ្នឹងវាគិតអត់ជល់រឿងអញនេះអញជាស្អីនេះវាដបងដៃបំផុតវាគិតអត់ជល់អាហ្នឹងបើអារម្មណ៍ហ្នឹងជាអារម្មណ៍ដែលគិតអត់ជល់ពីរឿងអញនេះមានន័យថាម៉េចមានន័យថាវាសន្និមត់វាសន្និមត់ថាអញជាសត្វនោះតើអញជាសត្វនឹងហើយបានមកពីណាហើយបានមកពីគិតយល់ហ៎គឺអត់ទេគឺពាល់ត្រូវតាំងពីហើយនៅចរិតនៅស្អីនោះយល់ហើយវាបានអារម្មណ៍ពាល់ត្រូវក្នុងរំងអញ្ចឹងមានន័យថាម៉េចមានន័យថាហើយមិនបានដល់ការគិតហើយពាល់យល់ទេគឺហើយបានដល់ការពាល់ត្រូវយល់ហើយអញ្ចឹងមានន័យថាហើយសន្មត់សន្មត់គឺពីណាគេហើយហើយហ្នឹងគឺវិញ្ញាណវិញ្ញាណដែលសន្មត់ខ្សែវិញ្ញាណហ្នឹងទៅគិតបានអារម្មណ៍យល់ហើយហើយគិតមើលខ្សែវិញ្ញាណខ្សែចេញពីកលាបៈមកហើយបើខ្សែនោះណាជាខ្សែសន្មត់ពីខាងដើមមុនហ្គេមគេហ្គេមខាងដើមមកគឺគិតរកថាអញហ្នឹងជាស្អីហើយបើគិតមិនឃើញអាហ្នឹងទេគឺសន្មត់ហ៎តាសន្មត់ទៅអត់មានសោះអារម្មណ៍យល់គឺអត់សោះអត់មានអារម្មណ៍យល់មួយអារម្មណ៍សោះគំថាទៅរៀនអង់គ្លេសយល់ទៅរៀនអីខ្ញុំយល់ហើយទៅរៀនម៉ាត់ទៅយល់អីខ្ញុំគិតយល់ហើយថាអត់មានអារម្មណ៍យល់ទេមិនអារម្មណ៍យល់ទេអារម្មណ៍យល់ក៏បានវិញ្ញាណដឹងហើយឃើញអញរៀនអង់គ្លេសអញរៀនអង់គ្លេសហើយឃើញគេរៀនគេយល់គ្រប់គ្នាគេថាគេយល់ប៉ុន្តែអញរៀនអញមិនទៅមុខសោះយល់អញរអារម្មណ៍យល់អត់ឃើញពាក្យរបស់អង់គ្លេសនោះយល់ពួកអញយកមកពាក្យអង់គ្លេសនោះគឺយកមកគូសបញ្ជាក់អារម្មណ៍អញអារម្មណ៍របស់អញនេះអញមានអារម្មណ៍មួយអញខ្ចីពាក្យអង់គ្លេសនោះយកមកគូសបញ្ជាក់អារម្មណ៍អញនេះហើយដល់ពេលអាអង់គ្លេសវាអត់មានអារម្មណ៍អញយល់វាមានតែអារម្មណ៍របស់វានោះហើយគេថាវត្តចោលអារម្មណ៍យើងទៅយកអារម្មណ៍អង់គ្លេសហេហេហេអញយល់យល់ហើយអញ្ចឹងបានអញរៀនអង់គ្លេសវាមិនទៅមុខមិនទៅមុខតាមពិតតាមពិតគ្រប់ពាក្យអង់គ្លេសទាំងអស់អញសិតតែមានអារម្មណ៍យល់ទាំងអស់អញ្ចឹងបើគិតពីអារម្មណ៍យល់អញបានច្រើនជាងអាពួកអ្នករៀនអង់គ្លេសចេះហ្នឹងទៀតអញបើថាអញចេះ1000ពាក្យគឺ1000ពាក្យសិតតែអារម្មណ៍យល់ទាំងអស់យល់ហើយហើយវាចេះជាងអញមកលៀនពាក្យបានមកលៀនពាក្យនោះអត់មានអារម្មណ៍យល់មួយទេតើទេមិនបានហើយហ៊ានថាថាមកពីវាគិតរកអញនឹងមិនទាន់ឃើញអញ្ចឹងវាសន្មត់យល់បើវាសន្មត់ហើយវាមិនមានអារម្មណ៍យល់បើមានអារម្មណ៍យល់គឺសម្មាសង្កប្បៈហើយសម្មាសង្កប្បៈណាមានលើផ្លូវអារម្មណ៍ខុសយល់ហើយវាអត់មានទេអញ្ចឹងតែមួយអារម្មណ៍យល់គឺអត់មានមកគំថាទៅរៀនអង់គ្លេសយល់ទៅរៀនម៉ាត់យល់ទៅរៀនសំណងអីយល់គ្មានយល់ទេអត់មានអារម្មណ៍យល់វាយល់ប៉ិនមិនអារម្មណ៍យល់ទេតែអត់មានអារម្មណ៍យល់គឺអារម្មណ៍មិនដឹងឯងវិញ្ញាណអត់បានដឹងឯងយល់ហើយអញ្ចឹងມັນវាអត់មានចាំរៀនមហាវិទ្យាល័យអីមកកណោងាត់ទៅមានចាំអីយល់ហើយអត់មានអារម្មណ៍យល់ទេហើយយើងគឺអារម្មណ៍យល់ជាប់លើខ្សែវិញ្ញាណអារម្មណ៍យល់ហេតុផលនោះយល់ហើយ
អញ្ចឹងហើយបានពួកអ្នកដែលយើងធ្វើល្អទៅដល់សង្ឃលេងសង្ឃអីអផារីអីហ្នឹងមិនអផារីមិនសង្ឃលេងតែពីរអ្នកទេថាអញច្រើនណាស់ក្នុងនាមជាអ្នកមកផ្សព្វផ្សាយធម៌គឺថាឲ្យអញវាបានដឹងនោះច្រើននោះមហាសែនច្រើនតាំងពីតពេចអីមើលគាត់ទិញដីអញ10000អញកាត់ឈ្មោះឲ្យមិនបានអញឲ្យគាត់វិញ20000មីសុកលីមី7000អញឲ្យវិញ20000អធិរគុណនេះអញចេញតែ30000នេះវាមិនលើកគុណលើកស្អីអញឲ្យវា70000ហើយអត់មានអត់មានពណ៌ត្រូវក្នុងអារម្មណ៍យល់អត់មានញាប់ញ័រអីបន្តិចទេសុំបិទតែចិត្តគីអញចេញ80000អញឲ្យវិញ600000អញកាត់កងរួចហើយអញទូទាត់ក្នុងអារម្មណ៍អញក្នុងផ្លូវចិត្តអញទូទាត់ទៅរួចមានន័យថាវាលើសពីរបស់អញទៅយល់ហើយរឿងវាយកឬមិនយករឿងវាទេមិនមែនរឿងអញទេរឿងវាយកវាមិនយកវាខ្លាចបាក់មុខទេមិនមែនខ្លាចអញអស់លុយទេយល់ហើយគឺថាស្អីក៏ដោយពូគិតទូទាត់ក្នុងអារម្មណ៍យល់របស់ពូយល់ហើយឲ្យជ្រះស្រឡះក្នុងផ្លូវចិត្តព្រោះហ្គេមហ្នឹងហ្គេមដោះតថេណាមនុស្សគឺថាតេហ្នឹងហើយតែថាមានមនុស្សឯណាផ្សេងទៀតខ្ញុំយល់ថាតិចថាមានខ្ញុំមួយមានយល់មួយមានយល់ណាមានយល់ហ្នឹងហើយទោះបីយើងនិយាយថាខ្ញុំយល់ថាក៏យើងអត់វិញយល់ហើយយើងស្គាល់ភ្នំស្គាល់តំបូងក៏យើងស្គាល់អញជាវិញ្ញាណហ៎យើងយល់ធរយើងស្គាល់អញជាវិញ្ញាណអញ្ចឹងទោះបីយើងនិយាយថាអញយល់ក៏នៅតែយល់អើជាវិញ្ញាណយល់អត់មានអញទេយល់ហើយអានោះມັນលេងហ្គេមគិតហេតុផលបានពួកវិញ្ញាណវាត្រូវគិតហេតុផលយល់ហើយហើយដល់ពេលមានអញមួយទៅវាមានអញមួយអារម្មណ៍អញជាសត្វនោះមានខ្លួនជាសត្វនោះវាជាប់នៅលើហេតុចាញ់ហ្គេមទៅនឹងហ្គេមគេលេងគឺកលឹះវានៅត្រង់ហ្នឹងអញ្ចឹងមិនអញថាអាណាបង្កើតហ្គេមនោះមហាអស្ចារ្យយល់ហើយហ្គេមរបស់អារម្មណ៍នោះគឺអស្ចារ្យមែនគឺថាឲ្យតាហែងលេបក្នុងអារម្មណ៍នោះនៅអារម្មណ៍ថាមានខ្លួនជាសត្វងាប់បណ្ដោយយល់ទេកុំមកនិយាយថាខ្ញុំមិនយល់ធម៌ទេតែខ្ញុំធ្វើល្អខ្ញុំចេះធ្វើល្អខ្ញុំដឹងអីអត់មានទេយល់ទេវាអត់ល្អព្រោះវាមានខ្លួនជាសត្វមួយនោះវាគិតហេតុផលបានក្នុងកលតិសណាក៏ដោយត្រូវរស់នៅឲ្យត្រឹមត្រូវណាទៅវាឯកភាពក្នុងកលតិសណាក៏ត្រូវយើងត្រូវរស់នៅឲ្យត្រឹមត្រូវដែរវាឯកភាពរស់នៅដែលត្រឹមត្រូវត្រូវស្គាល់ថាអញជាស្អីយល់ទេបងខាងមុខនេះស្រួលភ្លាមបើវាអត់យល់អញជាស្អីផងក្នុងអារម្មណ៍វាលេបអារម្មណ៍អញជាសត្វហើយអារម្មណ៍មានខ្លួនជាសត្វទៅយល់ទេអញ្ចឹងវាគិតមកមិនបានត្រឹមត្រូវមិនបានសមាទិដ្ឋិមច្ឆាតថេទាំងអស់មិនដូចអាខ្ជាដូចបុត្រស្វងអីថាឲ្យតែគិតនឹងអាឡែងមច្ឆាតថេនឹងគិតរឿងធ្វើបាបគេគិតរឿងជឿចេះជឿចុះមច្ឆាតថេមិនទេមច្ឆាតថេគឺអារម្មណ៍មានអញលាក់ក្នុងអារម្មណ៍មានអារម្មណ៍អញនឹងគឺអារម្មណ៍មានខ្លួនជាសត្វលាក់ក្នុងផ្លូវអារម្មណ៍គិតបានមកគឺមច្ឆាតថេទាំងអស់យល់ទេអត់មានសមាតថេទេសមាតថេគឺអារម្មណ៍យល់យល់ហើយ
យល់ហេតុយល់ផលយល់ថាហេតុនឹងអញ្ចឹងវាត្រូវផលអញ្ចឹងហើយបើហែងខូចអញ្ចឹងគេជេរអញ្ចឹងហើយបើហែងចោតគេអញ្ចឹងហើយគេមិនមែនអញ្ចឹងទេហែងខុសហើយយល់ហើយហើយបើយើងចោតគេចោតគេហើយបើវាមិនត្រូវបំយើងខុសហើយអាសង្ឃលេងមានកផាននេះអត់ទេគឺដាច់ខាតមិនព្រមយកទេអញ្ចឹងបើថាយ៉ាងណែវាថាក្តោដើមពេជ្រហែងកុំចេះខុសសោះបើថា10អញយក9ចុះខុសអញទុកឲ្យហែង1ហើយហែង1ក៏មិនយកទៀតអាចោក្តោស្រោបមាសនេះគឺត្រូវទាំងអស់ឲ្យតែអារម្មណ៍អញអារម្មណ៍មានខ្លួនជាសត្វគឺថាខុសវាមិនយកទេទោះបីជាវាយើងថាឲ្យវាវាព្រមទទួលព្រមទទួលដល់អត់មាត់ទៅក្នុងអារម្មណ៍វាទទួលទេយល់ទេមីកផារីអត់ទទួលទេហើយឲ្យតែមិនប្រឲ្យតែមិនទទួលកាន់តែខ្លាំងគឺថាចូលពីកន្លែងចោះពីកន្លែងល្ងងចោះទៅរអាខូចមកមីកផារីអាសាំងលេងត្បងដែរល្ងងតាគឺថាមីកផារីមិនតាន់ខាំងអញណាវាខាំងមណ្ឌលហើយខាំងគុធាវាមិនស្អប់អញណាវាអត់ទាន់រមូលហេតុស្អប់អញឃើញប៉ុណ្ណឹងដល់ពេលឥឡូវវាឃើញអញយកលុយនៅក្នុងចកាអីអីអូមីកផារីមីឡប់ថ្ងៃឃើញអញយកលុយតាំងថ្ងៃទឹកលេងលោកម៉េះហើយចុះមិនថ្ងៃថ្ងៃមិនបានព្រមស្រែកប្រាប់គេនោះពេលចេញពីចកាទៅហ្នឹងថ្ងៃមិនផងចែកជាមួយអញហេអញអញឲ្យតិចពេកយីមីនីប៉ុន្តែវាមិនព្រមហ្មងវាមិនព្រមតលាក់ថាវាខុសវាមិនព្រមណែតកើតណាទៅពទីមិនចៃឧទាហរណ៍ថាទៅពទីមិនចៃទៅពទីមិនចៃវាខុសផ្លូវទៅម្ពិញផ្លូវទៅម្ពិញផ្លូវនេះហើយចុះបើវាខុសហើយនឹងវាចេះចង់រត់ទៅអត់ទៅម្ពិញឲ្យឃើញទៅពទីមិនចៃទៅដល់ប៉ែប៉ែទៅម្ពិញវាមិនព្រមខុសបកក្រោយជាត្រោយសក់មីនេះវាមិនព្រមថាវាខុសនឹងវាថាវាខុសដើម្បីបកក្រោយវិញតោះអារម្មណ៍យល់ថាខ្លួនឯងខុសសិនមិនបកក្រោយកើតវាមិនព្រមអញ្ចឹងវារលទៅមុខរលទៅមុខចាប់ពីអាកន្លែងមិនវងល្ងងតាវាមិនតាន់ខូចណាដល់ពេលឥឡូវវាថាវាឃើញអញនឹងបានលុយ200,000 $20,000ហើយតាំងពីថ្ងៃនោះម៉េតាំងពីថ្ងៃអញថាទឹកលងមានក្បាលនេះឃើញតាំងថ្ងៃនោះម៉ៃសំផងឃើញអាសាំងលេងនោះលឺស្អីស្អីសត្វតែឃើញនោះតោះអញថាអើយអាពួកនេះមុនដំបូងអាសាំងលេងវាថាអញមិនបោកក៏មិនមែនបោកតែសៃប្រសាទក៏មិនតែសៃប្រសាទបោកក៏មិនបោកដែរសៃប្រសាទក៏មិនដែរពូគាត់ច្រឡំថាខ្លួនគាត់ជាព្រមសាលោកគាត់ច្រឡំទេប៉ុន្តែគាត់ច្រឡំតែគាត់រៀងខ្មាស់គេអញ្ចឹងទៅគាត់ចេះតការពេលខ្លួនទៀតនិយាយធន់យកអីចេះតែទៅគាត់មិនព្រមឈប់គាត់មិនព្រមទទួលកំហុសថាគាត់ច្រឡំណែអញតនុងអាសង្ឃលេងថាអញតនុងមិនអញបោកទេមិនអញឈួតទេដល់ពេលឥឡូវគ្រប់ម៉ូតអញឈួតក៏ឈួតអញបោកក៏បោកថាគ្រប់ម៉ូតអញ្ចឹងបានអញប្រាប់ថាឲ្យតែខុសហើយមិនព្រមទទួលកំហុសចេះតែប្រឹងរត់តែខ្លាំងឡើងយល់ទេហើយបាសនាជាហែងចង់ឈ្នះមនុស្សធម្មតានៅធូទេមនុស្សមានហេតុផលដែរប៉ុន្តែមនុស្សធម្មតាធូប៉ុន្តែចង់ឈ្នះព្រំរបស់លោកកំឡុងដឹងរបស់វាមលោកហ្នឹង
កំឡាំងកំពុងរៀបចំលោកឲ្យចុះមកម្ដងណាក៏ដោយគឺកំឡាំងព្រំរសាលោកគឺកំឡាំងរៀបចំលោកអញ្ចឹងអាកំឡាំងរុញរកអាកំឡាំងត្រូវដល់ពីវាអាកំឡាំងប្រជាហ្នឹងបុកបាំងខ្ទឿតបាំងបាំងខ្ទឿតអញ្ចឹងបានថាតាំងពីអញថាអញច្រឡំទេហ្នឹងឥឡូវចូលដល់អញបានលុយ20លានវាគិតអ៊ូទៀតគិតអ៊ូអ៊ូទៅឃើញ20លានតាមពិតចង់ថា30លានផងគិតអ៊ូអ៊ូអញថាអូទៅក្មួយគិតមើលក្មួយគិតគឺថាវិញ្ញាណដែលឆ្កួតគឺវិញ្ញាណដែលគិតហេតុផលអត់យល់គិតហេតុផលអត់បានឆ្កួតហ៎ហើយឃើញវាឆ្កួតហ៎ហើយប៉ិនបើបើលោកកៃគឺឆ្កួតសបកលោកកៃវាអត់ឆ្កួតទេឃើញវាស្រីបែកហើយស្អាតមានឆ្កួតអីប៉ិនឆ្កួតហ្នឹងឆ្កួតអីប្រឆាំងជាមួយព្រំរសារលោកដែលជាកម្លាំងត្រូវវាឆ្កួតឡើងលែងដឹងគិតហេតុផលឡើងបានហ្មងថាឥឡូវមិនបាច់ដោះទៅថេរឿងអញទេថាអញឆ្កួតអញបោកគេអញអីដោះទៅថេទៅរឿងហែងនោះមីកផាឌីដោះទៅអង្គុយដោះថ្ងៃកាលពីមុនមិនថាអញមិនមែនបោកមិនអីទេដល់ឥឡូវមិនអញថាអញបោកតតម្រងអាទៅថេពីនោះអាមិនបានមុនមិនថាឥឡូវហើយថាថ្ងៃធ្វើមិនឲ្យទៅថេនឹងឲ្យធ្វើគ្នាហេតុផលមិនបានថ្ងៃមុននោះមិនថាទេវាខឹងគុន្ធាខឹងមណ្ឌលទេស្អាប់ឥឡូវមកហាយវេនេះមិនមែនមកស្ដាប់ពូអង្គុយបញ្យលទេគឺមកហែកមកពូជួយហែកយីមីកផារីដល់ប៉ុណ្ណោះដល់លុកប៉ុណ្ណោះមកហែកមកពូអីអញដល់ឃើញចង់អាសោចក្មួយពូក្នុងចិត្តសង្វេយទេក្មួយនឹកគិតដល់ក្មួយបានមកជា LDP ទៅហើយនេះបានមកជួបពូដែលមានឱកាសជាព្រំរសារលោកមកជួបពូហើយមកជួបព្រំរសារលោកហើយបានព្រំរសារលោកជាឪពុកហើយយាយគាត់ចាំចង់ងាប់ចាំជួបអ្នកមានបុណ្យនឹងយល់ហើយគឺថាអត់ពីព្រះពុទ្ធទៅមានតែព្រំរសារលោកហ្នឹងហើយដែលអាចបញ្យល់សัตว์ហ្នឹងឲ្យសัตว์ហ្នឹងយល់ថាអញជាពីណាគេឈ្នះហ្គេមហ្នឹងយល់ហ៎គឺថាមានតែព្រំរសារលោកហ្នឹងប្រពន្ធទៅបាត់ហើយមានតែព្រំរសារលោកទេគាត់ចាំជួបចង់ងាប់ហើយពួកវាទាំងអស់ហ្នឹងបានមកជួបហើយហើយមកបន្ទោសពូអញ្ចឹងទៀតពូគិតតែសង្វេកប៉ុន្តែទន្ទឹមនឹងសង្វេកហ្នឹងពូក៏មានអារម្មណ៍អរដែរពូមានអារម្មណ៍ថាម៉េចអរអរថាម៉េចអរថាពូអត់បានលះបង់ដើម្បីពួកអកតញ្ញូនឹងព្រោះពូវាជួបរឿងអកតញ្ញូវាច្រើនពេកពូស្គាល់ពីសភាពដែលវាមិនដឹងហ្នឹងគឺថាឲ្យវាប្រមាណលៀនក៏ដោយប្រមាណកောက်ថាឲ្យជាស្អីក៏ដោយឲ្យរាប់ឆ្នាំប៉ុណ្ណាក៏ដោយគឺវាអត់ដឹងទេដូចតែពេចហ្នឹងអញថា10000ឲ្យ20000ហ្នឹងគឺថាចាំមកជីវិតទេគ្មានទេនៅអញ្ចឹងហើយថាឲ្យអញកាលនោះខឹងអញអត់ចូលកម្មសិក្ខាហើយដល់ពេលឥឡូវឃើញកម្មសិក្ខាចុងហើយនៅតែខឹងអញទៀតយ៉ាហ៊ីដូចញៀនភូសាអញ្ចឹងវាខឹងអញថាអញធ្វើខុសជាមួយអត់សរំល្បិចមើលអត់សរំ
ដល់ពេលចុងក្រោយឃើញអិត្តសរមចូលគណៈបកប្រជាជនប៉ុណ្ណឹងហើយនៅតែអញខ្វក់ទៀតហ៊ីអញដូចថាវាជួបអកតញ្ញូនឹងអាដឹងខុសដឹងត្រូវនឹងអាវិញ្ញាណវិបយុទ្ធនឹងគឺថាវាជួបពេកទៅហើយប្អូនអញក៏ដោយគឺថាក្មួយអញក៏ដោយច្រើនណាស់អ្នកស្គាល់អញមកកណោក៏ដោយអលីភីនក៏ដោយសត្វតាអត់ដឹងដល់ពេលវាអត់ដឹងចុងពេកទៅអញមានអារម្មណ៍អូដែរដែលអញអត់បានលះបង់ដើម្បីពួកអកតញ្ញូនឹងបើសិនណាជាអញធ្វើយោបាយហើយឈ្នះម៉ែតំណងអញរាប់អានពួកអកតញ្ញូនឹងចូលតែអញរងថ្ងៃនោះអូចេះចុះពូចេះពូចុះអីរងថ្ងៃយល់ហើយអញលើកតម្កើងមិនស្រួលកាន់ក្បាលមីក្រូហៅវាមកហៅកាន់ដៃវាឡើងនិយាយទៀតនោះណែអង្កាពី LDP នោះវាបានលះបង់ចេះបានវាជាប់អីហ្នឹងបាន LDP យើងជាប់ហ្នឹងចន្ទទៀតប្រជាពលរដ្ឋហ្នឹងអ្នកលះបង់មែនតើនោះត្រឹមត្រូវនោះទៅក្រុមអាពួកអកតញ្ញូទៀតអញគិតសອບទៅអញគិតថាអើបានឲ្យអញនិយាយធន់ហ្នឹងបានវាវើកមុខអកតញ្ញូនោះចេញមុខចេញអស់ហលីង LDP អាអញអដែរអញសង្វេកវាសង្វេកហើយប៉ុន្តែមិនមែនសង្វេកវានឹងទេគឺថាតាល់តែវានឹងមកជា LDP ល្អជាបានអញបញ្យោយល់ហើយមិនមកទាំងល្ងឹតល្ងងអញ្ចឹងអញសង្វេកវាទេយល់ហើយអញសង្វេកស្វ័យហើយប៉ុន្តែអញមិនយកវាទេអញស្ដាយទេយល់ហើយគឺថាមិនមែនស្ដាយរូបវាទេមិនស្ដាយរូបវានឹងទេរូបវានឹងគឺថាបើវាមិនយល់អញ្ចឹងគឺអញអញ្ចឹងអញសប្បាយប៉ុន្តែអញសង្វេកថាវាមិនវាមកជួបអញហើយវានឹងអត់មានឱកាសបានយល់នេះស្ដាយអាត្រង់ហ្នឹងប៉ុន្តែត្រង់វាអត់យល់អញ្ចឹងអញយកទេយកទេវិញមកមិនយកទេអញជួបច្រើនណាស់យល់ទេគឺថាអញប្រទះអារឿងអកតញ្ញូនឹងវាគ្មានបានការ10ឆ្នាំ5 10ឆ្នាំ20ឆ្នាំថាគ្មានគិតដឹងអីទេអត់មានអារម្មណ៍គិតយល់អីទេមនុស្សគឺវិញ្ញាណដឹងជាអារម្មណ៍អារម្មណ៍ដែលដឹងគឺអារម្មណ៍គិតយល់អារម្មណ៍ដឹងសមតិអារម្មណ៍អត់ដឹងទេហើយនឹកឃើញដល់សាច់រឿងហ្គេមលោកកៃមើលសាច់រឿងទាំងអស់ហ្នឹងណាគឺថាដឹងអាណាទេនៅក្រៅកលាប៉នោះវាធ្វើរួចហើយវាសរសេរសាច់រឿងរួចហើយយល់ទេដូចសាច់រឿងតុក្កតាអញ្ចឹងណាហែងប្រចាំងមើលក្នុង iPad ហែងប្រចាំងមើលតុក្កតា100ដងក៏ឃើញរឿងហ្នឹងមកដល់វគ្គហ្នឹងគឺតុក្កតាលេងអញ្ចឹងវាសេះរួចហើយយល់ទេអ្វីដែលហែងមើលឃើញជាធៀបបើហែងមើលឃើញឲ្យមិនធៀបយល់ទេតុក្កតាមិនធៀបយល់ទេប៉ុន្តែសភាពពិតអត់មានធៀបទេក្នុងធម្មជាតិនេះអត់មានធៀបទេមានកម្លាំងហើយហែងជាស្អីអាតុក្កតាជាកម្លាំងហែងជាកម្លាំងហើយប្រែជាដឹងនេះហែងអាប្រែជាដឹងនោះអាកម្លាំងតុក្កតាយល់អត់អញ្ចឹងសាច់រឿងមានរួចហើយណាយល់ទេហែងគាត់តែដឹងទេប៉ុន្តែហែងដឹងឈឺដែរឈឺហែងធ្លាក់រួចឈឺដែរឈឺយល់ទេអញ្ចឹងអាតួណាដែលវាអត់ភ្ញាក់
ដឹងដល់គិតហេតុផលគឺភ្ញាក់ភ្ញាក់មុនគេគឺស្ដាប់ធរយល់ដាប់ធរយល់ដឹងថាលោកកេងនេះជាហ្គេមលោកកេងជាសាច់រឿងវគ្គវគ្គវាឈុតឈុតវាហ្នឹងគឺឈុតនៃសាច់រឿងលោកកេងទេដោយថាគណៈបពាជាជនធ្វើឈ្នះអញ្ចឹងវគ្គឲ្យធ្វើនយោបាយវាធ្វើនយោបាយអញ្ចឹងបើអញអត់នាំធ្វើនយោបាយអាវគ្គធ្វើនយោបាយជាង10ឆ្នាំហ្នឹងបានអីលេងហ៎ហាបានសាច់រឿងអីលេងហើយគិតមើលបើអញអត់នាំអញធ្វើនយោបាយលេងអីហ៎ហើយបានអីមូកម្មទុកទៅសោយយល់ហើយគឺថាអញនាំលេងអញនាំធ្វើនយោបាយហ្នឹងខុសទៅហើយគិតមើលហើយដូចសិមិញនិយាយមិញគឺថាក្មួយត្រូវគិតឲ្យយល់គិតឲ្យយល់ពេលក្មួយទៅហៅគេឲ្យចូលរួមធ្វើស្អីមួយក្មួយទៅហៅគេបញ្យល់គេឬក្មួយទៅដាក់សម្ពាធគេហាក្មួយទៅសកត់ក្បាលគេទៅភ្ជង់កំភ្លើងគេទៅបញ្ចុះបញ្ចូលគេឬក្មួយទៅឃើញថាអាតនឹងត្រូវហើយក្មួយគិតទៅក្មួយគិតថាតនឹងត្រូវក្មួយបញ្យល់គេឲ្យគេចូលរួមយល់ហើយអញ្ចឹងបើឲ្យគេចូលរួមមានន័យថាឲ្យគេជ្រើសរើសតាយល់ហើយគេមានសិទ្ធិជ្រើសរើសតាយើងគ្រាន់តែបញ្យល់តាអញ្ចឹងដល់ពេលវាដល់ពេលធ្វើទៅដូចសម្ដេចថាបវលគេលើកស្លាកហើយដល់ពេលឥឡូវបវលគេមកស្ដាប់ធោះអាបវលគេលើកស្លាកនោះអញភ្ជុំកំភ្លើងហើយអីហាអញប្រាប់តើលើកចេញវាត្រូវយល់ហើយអញគ្មានទូហ្គេមទាំងអស់ហ่าអត់មានបខំពីណាទេគឺថាកូនក៏ដល់អីក៏ដល់គឺហែងត្រូវទៅបញ្យលវាយល់ហើយបើវានៅតូចអានឹងហែងអាចប្រើសិតជាម៉ែជាឪបានយល់ហើយតែធំហើយបញ្យលហើយហើយតែបញ្យលហើយដល់រឿងទៅធ្វើទៅខុសគេមកបន្ទោសយើងអាងាប់អញបញ្យលតារឿងអីបានហែងធ្វើមកពីហែងគិតថាត្រូវដែរដូច្នេះហេតុតែត្រូវមកពីហែងមិនមកពីអញទេយល់ទៅច្រឡំហេតុផលយល់ហើយដូចថាអញថាទឹកហៅថាទឹកលិចលោកហើយធ្វើឲ្យគេខាត់លុយខាត់កាក់ហែងបើហែងខ្លាចមិនខ្លាចងាប់ហែងមកដែរគិតហេតុផលមើលហែងមកហេតុអីបានមកពីហែងខ្លាចងាប់មិនមកពីអញហៅទេយល់ហើយអញ្ចឹងកាលពីយើងទៅធ្វើយើងធ្វើយើងអត់បខំគេប៉ុណ្ណឹងយើងបញ្យល់តាគេថាយើងបញ្ចុះបញ្ចូលថាទៅអានោះហែងថាទេប៉ុន្តែអញមិនចុះចូលទេអញបញ្យល់ហេតុផលយល់ហើយអញមិនបញ្ចុះបញ្ចូលទេបញ្ចុះបញ្ចូលចាក់ឆេងសឹកចូលចង់ចេះយើងអត់ចង់ទេយើងយល់ថាត្រូវយើងបញ្យល់ហេតុផលវាឲ្យឃើញថាអ្វីដែលយើងកំពុងគិតហ្នឹងវាត្រូវយើងអត់បញ្ចុះបញ្ចូលទេយល់ហើយយើងលេងត្រូវចង្វាក់ហ្គេមទាំងអស់គឺថាតួទាំងអស់ចង់ហៅពីណាធ្វើអីគឺត្រូវបញ្យលដល់ពេលហេតុគឺវានោះមិនមកពីយើងបញ្យលទេយល់ហើយយើងបញ្យលគឺយើងសោយកម្មរបស់យើងហើយយើងលេងដោយមនោសញ្ចរណ័យហេតុរបស់យើងគឺយើងលេងដោយមនោសញ្ចរណ័យយើងចង់ឲ្យគេធ្វើអញ្ចឹងវាត្រូវប៉ុន្តែមិនយើងទៅបខំគេណាយើងលេងទៅហើយអញ្ចឹងហេតុបន្ទាប់ពីអញបញ្យលទៅនោះហែងតាអ្នកគិតហ่ะហើយអញ្ចឹងភ័យអីយល់ហើយភ
័យអីសិមិតថាពូខ្ញុំភ័យដល់ខ្ញុំវល់គេធ្វើអាបើវល់គេធ្វើមិនយើងគាត់ណាយើងគាត់ណាបយលតាសិមិតអញកាលពីទៅបយលគេឲ្យធ្វើនោះសិមិតទៅខំគេអីអាបើអត់ទេអញយើងទៅប្រាប់គេទៅប្រាប់គេវិញនឹងតាមតណារឿងអញ្ចឹងទៅបើគេមិនយល់ទេអារឿងមកគេទេអានោះថាដបងដៃក៏រឿងមកគេដែរយើងទៅបយលតាយើងមិនទៅខំណាយល់ទេដោយពូរឿងអាសង្លេងអញ្ចឹងវាថាពូនឹងដបងដៃថាឲ្យអាណាមកមកមកពួកហែងនឹងមីកផារីសម្របសម្រួលក៏បានអាណាសម្របសម្រួលក៏បានយល់ទេអាណាក៏បានមកសម្របនួលមកមកមកឲ្យទៅមកវេទកាហ្នឹងមកសួរចង់សួរហឹងអីក៏បានដែរហើយដល់ពេលវាចាប់អាពាក្យហ្នឹងវាចាប់ពាក្យគឺថាយើងថាឲ្យអ្នកណាសម្របសម្រួលក៏បានដែរនោះហើយដល់ពេលយើងមិនស្កត់លើពាក្យទេអវិញ្ញាណវប្បយុត្តវាដឹងសមតិអវិយតពាក្យដល់ពេលយើងរកសេចក្តីពិតថាក្នុងចិត្តយើងហេតុអីបានយើងនិយាយអាពាក្យនោះយើងទៅរកសេចក្តីពិតវិញទៅអញចាក់កសែតនោះវិញទៅអូអញដឹងហើយសេចក្តីពិតនៅក្នុងចិត្តអញថាបានហៅវាមកអញ្ចឹងមកវាអញក្តៅចិត្តវាហ្នឹងក្តៅចិត្តវាថាវាភ្លើពេកគឺថាវាថាអញនឹងឡើងច្រឡំបល់អញនឹងវែងអញនឹងខុសហើយនៅទៅរលទៅមុខអីអញ្ចឹងមកសួរអស់ដៃទៅតើអាណាមកសម្រាប់រួចក៏បានដែរក្នុងចិត្តអញអញ្ចឹងរឿងពិតវាអញ្ចឹងយល់ទេបានអញនិយាយថាទៅអាណាមកសម្រាប់រួចក៏បានដែរឲ្យមកសួរមកដល់ពេលថ្ងៃក្រោយទៀតនេះវាចូលហួសក្បួននោះផ្លូវចិត្តវាហួសហ្នឹងវាទៅកាច់មូលហើយយល់ទេដល់ពេលអញ្ចឹងជំរឿផ្លូវចិត្តយើងចំពោះវាខុសពីមុនយល់ទេចំណូលចិត្តវាហែងខូចហើយដល់ពេលហែងខូចហែងមកឲ្យអញរក្សាសម្ដីនៅដដែលយល់ទេប៉ិនអញនិយាយនៅពេលនោះគឺអញនិយាយពីស្ថានភាពផ្លូវចិត្តរបស់អញចំពោះហែងដល់ពេលឥឡូវអញគិតមើលស្ថានភាពផ្លូវចិត្តរបស់ហែងខុសពីមុនហើយផ្លូវចិត្តអញក៏ខុសពីមុនដែរយល់ទេហែងកុំខូចចាប់អញឲ្យទុកកន្លែងហ្នឹងសម្ដីអញ្ចឹងហើយហែងដោហែងខូចមែនអណាខូចហើយអញខូចហែងខូចអញគន់តែនិយាយទេនិយាយហេតុផលទេហែងស្ដាប់មិនស្ដាប់អីរឿងបងហែងនេះយល់ទេប៉ិនអញប្រាប់ហែងអញ្ចឹងថាហែងខូចទេមិនអញខូចទេហែងឲ្យអញនៅដដែលប៉ិនហែងខូចហែងកាលពីមុនជាកូនរបស់អញហែងមិនយល់ពីអញហើយអញចង់ហែងមកសួរអញដល់ពេលឥឡូវហែងកាច់ងួលហ្នឹងយល់ទេហែងកាច់ងួលហែងធ្វើម៉េចឲ្យទៅក្បាលបាត់កាន់ក្បាលមីក្រូហែងរាវឆានពេញមួយហ្នឹងក៏ហើយអូអញគិតដឹងមិនសួរទេអញ្ចឹងអញក៏ដោពាក្យហ្នឹងទៅយល់ទេដោពាក្យហ្នឹងទៅហើយហែងមកចាប់សម្ដីអញឲ្យអញគោរពពាក្យហ្នឹងដោយអាហ្នឹងមកសួរដីយើងអញ្ចឹងណាមកសួរថាដីយើងមួយការ៉េម៉ានហ្នឹងហើយដីយើងថាដីខ្ញុំមួយការ៉េ1000ហើយវាអត់កក់លុយយើងទេវាតែបាត់ទៅ6 7ខែមកចាប់យើងដីថា1000ដីឡើង1500ហើយវាខូចឲ្យយើងខូចវាខូចតាវាចង់វាដោអាកាលពីមុនវាច្រឡំទេវាថាយើងនឹងស្អីស្អីវាច្រឡំវាថាយើងច្រឡំមិនវាច្រឡំទេវាថាយើងច្រឡំទេដល់ពេលឥឡូវវាថាយើងបោកព្រះយើងអីកាច់មូលាដល់ពេលកាច់មូលអញឲ្យឯងកាន់បានមិនខោមិនកើតទេយល់ទេអញ្ចឹងបានថារឿងអីទាំងអស់ពេលយើងនិយាយគឺយើងត្រូវគិតហេតុផលឲ្យយល់ថាល្មិចបានយើងនិយាយពាក្យហ្នឹងទៅយល់ទេ
ាហ្នឹងមនោសុចរិតតាំងពីពេលនិយាយនោះដល់ពេលមកដល់ថ្ងៃក្រោយយើងដូរទៅយ៉ាងម៉េចយ៉ាងម៉េចយើងយកអាពាក្យនោះយកមកនិយាយថាហេតុអីបានជាយើងនិយាយពាក្យនោះណាមកឥឡូវយើងចង់ដូរអញ្ចឹងយើងគិតឡើងវិញទៅឃើញពាក្យនោះណាមកពីស្ថានភាពនោះវាផ្សេងដល់ពេលស្ថានភាពឥឡូវវាផ្សេងហើយអញ្ចឹងខ្លាចអីនឹងដូរយើងទៅភ្លឺឲ្យវាជន់ក្បាលយើងកើតយល់ទេអាតំណឹងឯងដែលពូនិយាយថាគ្រប់ទាំងវើដែលហែងធ្វើទៅហែងទៅហៅគេដូចសម្ញថាទៅហៅគេលើកស្លាកហើយហែងទៅហៅគេនោះហែងយល់ថាត្រូវហ៎បើយល់ថាត្រូវហែងបយល់គេទៅអាចបើគេបយល់ក្រោយពីនោះទៅការទទួលខុសត្រូវរបស់គេតើយល់ទេគឺហែងហែងស្ដាប់អញហែងយល់ឃើញថាត្រូវដែរហែងចាំធ្វើអញមិនបខំអញណាយល់ទេអញស្អប់អាមនុស្សដែលមានមិនចេះស្ដាប់ហេតុផលហ្នឹងអារម្មណ៍ថាមានខ្លួនជាសត្វហ្នឹងយល់ទេវាអត់ចេះស្ដាប់ហេតុផលទេគឺតណ្ហាទាំងអស់គឺថារឿងអីក៏ដោយគឺវាសម័យគិតឃើញទៅតណ្ហាតណ្ហាទៅវាដូចត្រូវតណ្ហាវាដែរវាធ្វើមួយយើងទៅដល់ពេលថ្ងៃក្រោយមកយើងគិតឃើញថានឹងខោដល់ខោយើងទៅប្រាប់វាទេប្រាប់ហេតុផលវាអត់ស្ដាប់យើងទេឃើញវាខោចេះឃើញវាខោចេះវាតណ្ហាតើតើអត់ចេះស្ដាប់ហេតុផលតណ្ហាថាអញងំមកធ្វើនយោបាយអញនាំធ្វើប៉ុណ្ណាសម្រាប់ចិត្តធ្វើហេអញទៅប្រជុំក្បាលហែងអីទៅជាអញនាំគេធ្វើនឹងគឺទៅជាចិត្តបំណងល្អរបស់អញចំពោះហែងគឺទៅជាបានផលមកហែងបទុសរាយទៀតមូកម្មទុកយល់ទេតាមពិតអញល្អតាំងពីដើមមកពវលហែងធ្វើក៏អញនៅតែមានគុណនៅហែងយល់ទេដល់ពេលអញឃើញថាមនុស្សវាមិនត្រូវទេនិយាយធម៌បានត្រូវស្លាប់ធម៌វិញមិនត្រូវក៏នៅតែអញប្រាប់ហេតុផលទៀតឃើញអញវិញ្ញាណជាវិញ្ញាណណាអត់មានអញទេឃើញតាណាក៏វិញ្ញាណណាគឺហ្គេមនេះហ្គេមគិតហេតុផលរបស់វិញ្ញាណហើយវាអារម្មណ៍ជាសត្វទៅគិតហេតុផលបានទេយើងទោះបីយើងនិយាយថាយើងហែងភាគីខាងយើងខាងហែងប៉ុន្តែក្នុងអារម្មណ៍យើងគឺនៅតែវិញ្ញាណខាងយើងវិញ្ញាណកហើយនឹងវិញ្ញាណខយល់ទេវាអត់មានហែងហាញ់គេទេហែងហាញ់អញទេវាអត់មានអារម្មណ៍សត្វទេយល់ទេដូចថាជនជាតិគេយើងថាជនជាតិគេដូចជនជាតិយួនជនជាតិថៃជនជាតិអាមេរិកជនជាតិគេយើងថាពាក្យលោកីគឺវាត្រូវតែថាជនជាតិគេអញ្ចឹងហើយព្រោះមានប៉ាសពតគេនិយាយភាសាគេចុងយើងត្រូវថាចុងហើយបើក្នុងអារម្មណ៍យល់របស់យើងគឺវិញ្ញាណរបស់គ្នានោះយល់ទេអញ្ចឹងមានន័យថាយើងអត់ច្រឡំទេក្នុងអារម្មណ៍យល់ទេដល់ពេលចុងហែកឲ្យយើងទៅធ្វើឈួតដោយហែកចុងគឺថាយើងត្រូវលើកតម្កើងជនជាតិយើងធ្វើមិនក៏ដោយយើងមិនសូវស្អាតក៏ដោយយើងទៅប្រឡងជាមួយគេយើងជួយទៀតដៃយើងជួយឡាច់ជួយស្អាតច្រើនអញមិនធ្វើឈួតដោយហែងជុំទេអូអត់ស្អាតផងឡែកស្អាតយល់ទេក្នុងអារម្មណ៍យល់របស់អញគឺគេក៏វិញ្ញាណសបកមួយនិងវិញ្ញាណមួយអញក៏សបកមួយនិងវិញ្ញាណមួយប៉ុន្តែពាក្យនិយាយគឺលោកីហ្នឹងគឺអញត្រូវថាជនជាតិថៃជនជាតិខ្មែរអញ្ចឹងប៉ុន្តែក្នុងអារម្មណ៍យល់របស់អញដឹកមុខហ៎អារម្មណ៍យល់ដឹកមុខហ៎ដឹកមុខអារម្មណ៍ពលត្រូវហ៎យល់ទេអាតនុងឲ្យដែលពូនិយាយថាឲ្យតែហែងគិតយល់ថាអញជាស្អីហើយហែងអត់វិញទេ
ក្នុងអារម្មណ៍យើងទៅស៊ីបាយអូយើងណាស៊ីបាយយើងជាវិញ្ញាណស៊ីបាយកើតយល់ទេប៉ុន្តែយើងនៅតែដឹងថាសបកស៊ីទេយល់ទេមិនយើងស៊ីទេមកទៅស៊ីបាយឯងវិញ្ញាណមិនស៊ីណាយើងនិយាយថាស្អីក៏ឲ្យយល់ទេយើងនិយាយថាស្អីក៏ឲ្យក្នុងអារម្មណ៍យល់របស់យើងគឺអត់មានពាក់ព័ន្ធច្រឡំវិញវ័នតាមវិញវ័នគិតហេតុផលឡើងចេញហ៎យល់ទេហ្គេមហ្នឹងទៅហ្នឹងអញ្ចឹងបាត់ថាមិនបាច់និយាយថាឲ្យខ្ញុំចេះធ្វើល្អហើយដោយប្អូនអញវិញថាវាមិនដែលធ្វើខ្វក់ទេប៉ុន្តែវាមិនយល់ធម៌ទេអត់មានទេធ្វើល្អហ្នឹងតាមវាយល់ហ្នឹងវាគិតថាវាមិនដែលទៅប៉ះពាល់វិណាធ្វើល្អហ្នឹងធ្វើល្អអាចអីមិនដែលគិតនឹងឈឺឆ្អាលវិណាផងយល់ទេមិនដែលស្អប់អំពើអាក្រក់ផងយល់ទេហើយទេថាល្អថាខ្លួនឯងយល់ទេខ្ញុំធ្វើតែល្អហើយថាខ្លួនឯងទេបណ្ណកម្មវិធីហ្គេមគេថាល្អទេអញ្ចឹងយល់ទេហ្គេមនេះជាហ្គេមគិតហេតុផលរបស់វិញ្ញាណយល់ទេអត់ដឹងអាណាទេនៅក្រៅកលាប៉ោពីអ្នកធ្វើហ្គេមហ្នឹងអត់ដឹងអាណាទេយល់ទេប៉ុន្តែមានអ្នកធ្វើយល់ទេកុំទៅចង់ដឹងរឿងវាព្រោះយើងសត្វលោកសត្វលោកមានសត្វជាប់អន្ទាក់ហើយសត្វធ្វាក់យល់ទេសត្វជាប់អន្ទាក់ហើយដោះកងទុករួចទេអត់រួចទេណាក្មួយពុះវិបស្សនាបានពុះដឹងអូយអត់រួចទេក្មួយគឺថាឲ្យដោះទៅថេមិនរួចដោះឧបទានហិតតរួចកុំដូចបងអូនអញអីអូទៅវិបស្សនាឡប់អង្គុយថ្មិចថ្មិចនោះមិនវិបស្សនាទេវិបស្សនាគឺរបស់ព្រះពុទ្ធដើម្បីវិបស្សនាបានទាល់តែសមាទិដ្ឋិពីខាងដើមទិដ្ឋិហើយបានសមាឧបាទាននោះសមាធិហើយលែងអត់មានដោះទិដ្ឋិរួចផងហើយទៅអង្គុយសមាធិទៅអង្គុយសមាធិអត់មានសមាធិទេមច្ឆាសមាធិនៅរួចយល់ទេកើតមកជួបបងហើយទៅជាបងវាបង្កើតអីកើតតែវាអង្គុយថ្មិចហួងថ្ងៃអញនឹងនិយាយថាម៉េចបើវាចេះជាងអញទៀតចេះដូចអាសាំងលេងដូចប៉ារីចឹងណាចេះទាំងចឹងទាំងអស់នឹងសុខខ្មែរឲ្យមើលទាំងអស់អញនិយាយហួងថ្ងៃអញមិននិយាយក្នុងកតុបណាអញនិយាយក្រៅវាតាហេតុអីបានវាយកទៅគិតបានថាវាអត់មានអារម្មណ៍យល់ទេមនុស្សគឺវិញ្ញាណដឹងជាអារម្មណ៍ហើយតែហៅថាអារម្មណ៍ដឹងអារម្មណ៍គិតហេតុផលយល់អញ្ចឹងវាអត់គិតហេតុផលយល់ទេវាអត់មានអារម្មណ៍យល់ទេតរៀនម៉ាត់ដល់រៀនហ្វីសិកដល់រៀនគីមីទៅដល់រៀនសំណង់ក៏ដល់អត់មានអារម្មណ៍យល់ទេហើយត្រូវគិតតាំងពីដំបូងគឺអញ្ញាតអញរោគអារម្មណ៍យល់តែអញជាស្អីបើរោគអានោះអត់ឃើញបងសន្និមត់អានោះបើសន្និមត់ហើយខ្សែវិញ្ញាណនោះប្រហែលប្រវៃ200លានគីឡូតាំងពីនៅចង្រិតនោះយូរហើយអញ្ចឹងខ្សែវិញ្ញាណនោះតាំងពីនោះមកគឺអត់មានអារម្មណ៍យល់ទេគឺដេកលក់តោះដេកលក់គឺថាតាមកម្មហើយកម្មតសេចេញមកសាច់រឿងហើយដាក់លេងទៅហើយយើងជាខ្សែវិញ្ញាណហើយប្រែជាដឹងហើយយើងអាប្រែជាដឹងនោះអញ្ចឹងមិនពូថានៅមុខចកាឯនោះយាមបលិឯនោះសាច់រឿងកម្មហ្នឹងគេលេងមកគេសរសេរមកមានបលិយាមអញ្ចឹងហ
ហើយវាបើគិតហេតុផលយល់វារត់ណាវាអត់លេងទេអូយអញយាមទេមុខស្ការមិនខ្មិចគេអត់ខកឲ្យផងទៅយាមគេមិនដល់ពេលវាអត់មានគិតហេតុផលយល់ដឹងដល់គិតដឹងដល់អត់គិតហេតុផលយល់គឺទៅយាមចាំហើយវានិយាយថាម៉េចខ្ញុំធ្វើតាមគេទេបងឯងកុំខឹងខ្ញុំអូយើងអ្នកគិតយល់អូហែងអ្នកធ្វើគេណាសោយកម្មណៃណាសាងគេណាសោយប៉ុន្តែដោយសារពូគិតយល់គិតយល់ថាកម្មណែរៀបចំឈុតឆាកនោះទេដល់ពេលអញ្ចឹងពូមានតតវ៉ាអីសង្ហៃហ្នឹងទុកកែងតើទឹកលិចលោកចិត្តលិចហើយតើពូចិត្តឈានហើយ